អ្នកប្រហាត់អូនហ្នឹងក្បាច់រាប់ដូចចង់10000ក្បាច់ចាកែបំបែកណាស់បែកខ្លួនឯងបងចាអូនអូនអូនហាត់ខ្លួនឯងហ៎បាត់ទី1ខ្ញុំចូលតាមបងស្រីយុទ្ធយូរីយូរីបាទបាត់ទី2ខ្ញុំបំបែកខ្លួនឯងបាទចុះមុខមានយកតាមអ្នកគេមុខចុះតាមបងស្រីហាត់អូនហាត់ទេហាត់ប្របាត់នឹងញាប់ប្រតែតចាបងស្រីក៏ថាបើសិនរាប់បាត់នឹងប្រហែលតើរួចចាឡើងឥតយើងមិញដីច្រើនឥឡូវអស់លីងចាស្អាតហ្មងបាទខ្ញុំដែលកំពុងតែអង្គុយមើលបងអូនបញ្ចេញក្បាច់រាំនៅក្នុងកម្មវិធីពេញចិត្តឬអត់វគ្គ3នេះសូមសរសើរបងអូនបងអូនរាំអញ្ចឹងទៅបាទរាំនិយាយទៅថាធ្វើអ្វីដែលខ្ញុំមិនដែលបានឃើញពីមុនមកមានបោកបាលទេអត់តែជិះបោកចេះវាបោកចេះខ្ញុំកំពុងដូចកាយសម្ព័ន្ធទៀតខ្ញុំកំពុងតែមើលក្បាច់រាំរបស់បងអូនហើយខ្ញុំឲ្យគូក្បាលរបស់ខ្ញុំនឹងរមមើលអ្វីថាដូចធ្លាប់ឃើញយ៉ាងនេះពីមុនអត់តែមើលឆែកនៅក្នុង memory របស់ខ្ញុំគឺអត់មានធ្លាប់តែឃើញមួយដែរនៅក្នុងឯកសារសាស្ត្រមានការស្វាវិញ្ញាណមកផ្លែឲ្យពុលពុលលុបតទៅពេលអញ្ចឹងទៅស្វាវាដើររបៀបអញ្ចឹងអញ្ចឹងស្ទ
្រៀងក្បាច់បងប្អូនបងតើអូនចម្លងតាមមែនទេឬក៏អូនជាអ្នកបង្កើតខ្លួនឯងបង្កើតខ្លួនឯងហើយចៃដន្តទៅវាដូចស្វាហើយពេលតែមកយកដូចអត់ដូចឯងមកអូនស្អាតខ្លាំងហើយនៅពេលដែលក្បាច់បងប្អូនមួយទៀតដែលកថាជើងហើយយកក្បាលទៅអុកចាអើយអាហ្នឹងខ្ញុំសម័យទៅដល់អាសត្វស្លាបយកទៅសេកអាគេចោះដើមឈើហ៎ស្រាប់ទៅបងប្រៀបធៀបអូនទៅសត្វរហូតអីព្រោះថាអេក្បាច់រួមខ្លះយើងយកចេញពីសត្វមកវិញចាបាទតែយកមកបំពេញតែគ្រាន់តែថាក្បាច់របស់គាត់ខ្ញុំមិនដែរបានឃើញទេខ្ញុំឃើញលើហ្នឹងបើដឹងថាសង្ឃឹមថាបងអូនអាចនឹងមានឱកាសឆ្លងទៅវគ្គក្រោយទៀតអូហូតែហ្នឹងហើយចាអូនណាជូនពរសម្ដាងបាទអរគុណចាបាទយើងសូមមហាជួននឹងបែកជូនចុងក្រោយមានឈ្មោះថាលឹមសំណាងសូមអញ្ជើញទស្សនា
ាប់នឹងជ្រូកកវិលឯនេះចាហេងឯងជាប់សក់គាត់ថាសក់នឹងកលងជ្រូកបាត់ទៅឃើញខាតមកអូនដូចនេះអាយុ30តែបើដងខ្លួននោះដូច2 10មកអញ្ចឹងមិនទ្រូងអត់អត់មានទ្រូងចាអូនអូនប្រុសហ្នឹងមែនតែនិយាយថាបងជីពេលបើកឆាក់អីតើបងថា baby ហ្នឹងគូមួយគាត់ព្រោះខ្សែកខៀវឥឡូវខ្សែកខៀវមកមួយទៀតស្អាតម្យ៉ាងម្នាក់ពីអ្នកហ្នឹងចាបាទអរគុណលោកសំជ័យគណៈកម្មការរបស់យើងចានឹងការធ្វើអីមិនមែនគាត់ឡាយភាសាគ្នាការដាក់បន្ទូបងជិតវិលខកកអីដូចបងតុកមួយទៀតវិលខកកអីបាទមិនដាក់អូនរំប៉ុន្តែឈប់ខ្ញុំជឿថាទោះបីជាអូនរំបត់បរទេសក៏នៅតែមានលក្ខណៈស្ទីលខ្មែរដែរមានមើលលក្ខណៈបត់ដាក់សពុតចោលចឹងអត់ទេនៅមានលក្ខណៈខ្មែរនៅពេលដែលរំបត់ឥណ្ឌាហ្នឹងមែនណាចេញលក្ខណៈខ្មែរនៅពេលពាក់កណ្ដាលបត់បោកគូទៅអឺបោកគូសូមជួយគណៈកម្មការខ្ញុំឃើញប្អូនរំទី1ក្បាច់ឥណ្ឌាបាទហើយទៅដល់នោះស្រាប់សពុតចាញ់ចាញ់សពុតខ្លីផងមួយទៀតហើយខ្ញុំឃើញតែចែកមើលតែផ្លឹកដល់ណាស់ហ្នឹងអត់ទៀតតសង្ហើមតែចែកមើលចាញ៉ាំសុដានីតាអាសាស្ទីបគាត់ផងសរសើរដែរសរសើរប្អូនបាទសូមសរសើរដោយសារប្អូនបច្ចេកក្បាច់ទាំងពីរហ្នឹងគឺដងខ្លួនដំបងណៃធ្វើខុសគ្នាតែមើលទៅទុនដូចនារីយ៉ាងបាទហើយហាត់ហាត់រៀនពីណាអ្នកបង្ហាត់ដែរប្អូនខ្លួនឯងបងខ្លួនឯងបាទយើងមើលទូរទស្សន៍ហ៎អត់ផងអត់បានមើលទេអញ្ចឹងនៅក្នុងអារម្មណ៍របស់យើងគឺចេញក្បាច់ហ្នឹងមកទៅអត់ហងហ្នឹងហើយយើងធ្លាប់មើលរឿងឥណ្ឌាតែយល់យើងថាឥណ្ឌាវាតែកាយវិការទន់ភ្លន់វាតែមានទន់ភ្លន់ដងយកកចកេះនឹងតិកហើយដើមទ្រូងយើងឲ្យវាសອບជាមួយនឹងភ្លេងទន់ភ្លន់ទ្រូងគេបានណានេះគេតិកធំណាទ្រូងក៏ធំទៀតណាសូមសរសើរប្អូនចាធ្វើទៅរួចបាទធ្វើបានតាំងពីចង្វាក់អំបាញ់វិញអញ្ចឹងជូនពរឲ្យប្អូនណាបាទគឺអាចឆ្លងផុតបាទជូនប្អូនអ្នកគ្រូណាចាសម្រាប់សិស្សរងចាំស្ដាប់លទ្ធផលចាអរគុណបាទអរគុណវគ្គក្រោយជួបគ្នាជាបន្តអញ្ញាសម្រាប់ឲ្យផ្លេសិន